អេស្ប៉ាញរងគ្រោះដោយសារទឹកជំនន់ធ្ងន់ធ្ងរបំផុតនិងឆក់យកជីវិតមនុស្សជិត100នាក់កាលពីថ្ងៃទី31ខែតុលាឆ្នាំ2024សារព័ត៌មាន BBC បានរាយការណ៍ថាប្រទេសអេស្ប៉ាញក៏បានរងគ្រោះដោយសារតែទឹកជំនន់ធ្ងន់ធ្ងរបំផុតនៅក្នុងរយៈពេល51ឆ្នាំមកនេះគិតចាប់តាំងពីឆ្នាំ1973មកដែលពេលនោះគឺមានពលរដ្ឋអេស្ប៉ាញស្លាប់អស់ជាង150នាក់ក្រោយពីភ្លៀងធ្លាក់ខ្លាំងនៅតំបន់ Valencia ស្ថិតនៅភាគខាងកើតនៃប្រទេសអេស្ប៉ាញកាលពីថ្ងៃទី29ខែតុលាកន្លងមកគឺបានបណ្ដាលឲ្យមានទឹកជំនន់ភ្លាមៗក្នុងតំបន់ជាច្រើនហើយចំនួនមនុស្សស្លាប់ដោយសារតែទឹកជំនន់គឺបានកើនឡើងដល់95នាក់ក្រៅពីនេះគឺមានមនុស្សជាច្រើននាក់ទៀតបាត់ខ្លួនខណៈដែលអាជ្ញាធរសន្និដ្ឋានថាចំនួនមនុស្សស្លាប់នឹងកើនឡើងបន្ថែមទៀតជាមួយគ្នានោះប្រធានាធិបតីអេស្ប៉ាញក៏បានប្រកាសកាន់ទុក្ខដល់ជនរងគ្រោះដោយសារទឹកជំនន់នៅទូទាំងប្រទេសរយៈពេល3ថ្ងៃព្រមទាំងអំពាវនាវឲ្យពលរដ្ឋបង្កើននូវការប្រុងប្រយ័ត្នអំពីគ្រោះថ្នាក់លោកប្រធានាធិបតីសន្យាថារដ្ឋាភិបាលនឹងជួយសង្គ្រោះនិងមិនបោះបង់ពលរដ្ឋនោះទេចំណែកកងទ័ពនិងភ្នាក់ងារសង្គ្រោះបន្ទាន់គឺបានសហការគ្នាជួយស្វែងរកជនរងគ្រោះជាច្រើននាក់ដែលជាប់នៅក្នុងអគារលំនៅឋាននិងជាប់នៅក្នុងរថយន្តចេញមិនរួចពលរដ្ឋដែលរួចជីវិតពីគ្រោះថ្នាក់ដោយសារតែទឹកជំនន់និយាយថាពួកគេភ័យខ្លាចខ្លាំងណាស់ពីព្រោះថាអេស្ប៉ាញខានមានទឹកជំនន់ខ្លាំងបែបនេះជាយូរមកហើយសារព័ត៌មានបរទេសបានរាយការណ៍ថាតំបន់ Valencia ក៏បានរងគ្រោះដោយសារទឹកជំនន់ធ្ងន់ធ្ងរបំផុតដែលមានពលរដ្ឋស្លាប់ចំនួន92នាក់និង3នាក់ទៀតមកពីទីក្រុងផ្សេងៗបុរសអង់គ្លេសវ័យ71ឆ្នាំគឺជាជនរងគ្រោះម្នាក់បានរងនៅរបួសធ្ងន់ធ្ងរជាងគេបើទោះបីជាទីភ្នាក់ងារសង្គ្រោះបាននាំចេញពីលំនៅឋានក្តីប៉ុន្តែគ្រូពេទ្យគឺមិនអាចជួយសង្គ្រោះជីវិតបាននោះទេការិយាល័យអូតូនិយមអេស្ប៉ាញបានឲ្យដឹងថាទីក្រុងឈីវ៉ាដែលស្ថិតនៅក្បែរតំបន់ Valencia គឺមានភ្លៀងធ្លាក់យ៉ាងខ្លាំងហើយមានបរិមាណទឹកភ្លៀងក្នុងទីក្រុងនេះត្រឹមតែរយៈពេល8ម៉ោងគឺស្មើនឹងបរិមាណទឹកភ្លៀងរយៈពេល1ឆ្នាំភ្លៀងធ្លាក់យ៉ាងខ្លាំងលើកនេះគឺដោយសារតែឥទ្ធិពលនៃខ្យល់ព្យុះបើតាមរូបភាពផ្សព្វផ្សាយក្នុងបណ្ដាញសង្គមគេបានឃើញរថយន្តជាច្រើនគ្រឿងអណ្ដែតនៅក្នុងទឹកកកលើគ្នាខណៈដែលផ្លូវធ្វើដំណើរក៏ត្រូវបានរងនឹងការខូចខាតដោយសារតែទឹកជំនន់ផងដែររីឯផ្លូវរថភ្លើងទៅកាន់ទីក្រុងម៉ាឌ្រីតនិងទីក្រុងបាសេឡូណាសាលារៀននិងទីកន្លែងធ្វើការមួយចំនួនក៏បានផ្អាកជាបណ្ដោះអាសន្នសិន